កូនចៅលោកណាដោយទេធីតាចុះមកលេងស្រុកស្រែឃើញនាងនៅអង្គុយមួយវងសាច់ផ្អរលងអូនស្អាតដាច់គេចរិតរំទុំសំនារីខ្មែរបងកំពុងតែប្រាថ្នាតាមរកលេលេលេឈប់លេលេលេចាក់ទីចាក់ទីហូលេលេលេអូនស្អាតមិនបាច់ពូថែមមកខ្មៅស្រែមបែបខ្មែរអង្គរក្នុងភូមិបងកលកលកឡើងកោបងកំពុងរកកូនសាឲ្យម៉ែឡាឡាឡាឈប់ឡាឡាឡាចាក់ធីងចាក់ធីងហ៊ូឡាឡាឡាអូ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 ស្រឡាញ់នារីខ្មែរខ្ញុំស្រឡាញ់នារីនារីខ្មែរក៏រំពុកម៉ែចាញ់ថែបងអូនមើលថែតាមកូនឲ្យប្របីថ្លៃថ្លាជួយច្រងគ្រួសារនិងសង្គមជាតិផងខ្ញុំស្រឡាញ់នារីខ្មែរខ្ញុំស្រឡាញ់នារីនារីខ្មែរខ្មែរកូនចៅលោកណាដូចទេធីតាចុះមកលេងស្រុកស្រែឃើញនាងណាអង្គុយមួយវងសាច់ផ្អររលោងអូននឹងស្អាតដាច់គេចរិតរំទុំសំនារីខ្មែរបងកំពុងតែប្រាថ្នាតាមរកលេលេលេឈប់លេលេលេចាក់ទីចាក់ទីហ៊ូលេលេលេអូនស្អាតមិនបាច់ពូថែមបងខ្មៅស្រែមបែបខ្មែរអង្គរបើនាងណាខ្ញុំស្រឡាញ់នារីខ្មែរខ្ញុំស្រឡាញ់នារីនារីខ្មែរក៏រំពុកម៉ែចាញ់ថែបងអូនមើលថែតាមកូនឲ្យប្របីថ្លៃថ្លាជួយច្រងគ្រួសារនិងសង្គមជាតិផងខ្ញុំស្រឡាញ់នារីខ្មែរខ្ញុំស្រឡាញ់នារីនារីខ្មែរខ្មែរខ្មែរI'm not a bad man.
ื่อกลับบ้านมาช่วยส่งเข้ามาล่วงหน้าจะได้ไหมหากพี่กลับมาซื้อผ้าตาตาฝากน้องบ้านเลยอย่าให้คอยเกินหน้าเพียกมีเสื้อใหม่ถ้าพายิ่งห้ามกลับมายานนับใจเอาผ้ามาได้แต่อย่าให้ซื้อโอ้นี่อาจกูต้องเปรียบแง่โด